ជំរាបសួរបងប្អូនខ្ញុំថាលសវុតនេះជាព្រឹកថ្ងៃពុធទី17ខែកញ្ញាឆ្នាំ2015បាទខ្ញុំងើបឡើងតាំងម៉ោង4ភ្លឺអង្គុយមើលព័ត៌មានឈឺចាប់បងប្អូនឈឺចាប់យល់តែមែនទែនព្រោះតាមព័ត៌មានរបស់លោកផែងវណ្ណៈនិងសារបន្ទឿនខ្ញុំបានឃើញពីសកម្មភាពរបស់ទាហានថៃនិងប៉ូលីសថៃបានមកអុកឡុកនៅតំបន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបងប្អូនដឹងស្រាប់ហើយខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាប្រហែលថ្ងៃនេះអ្នកនាំពាក្យភូមិភាគ1ឈ្មោះសុភាវិតដែងច័ន្ទបានប្រកាសរួចហើយគេនឹងអនុវត្តតាមផែនការមួយឈ្មោះចក្រផុង681អញ្ចឹងវាចាប់ផ្ដើមសាកល្បងបងប្អូនពីព្រោះថ្ងៃ26កញ្ញានេះប្រតិបត្តិការចក្រផុង681នឹងអនុវត្តគ្រប់ចំណុច4បាទហើយនឹងវាបញ្ជូនទាហានមកឲ្យបងប្អូនឥឡូវនេះគ្រាន់តែសាកល្បងមុននឹងប្រជុំបិណ្ឌដោយសារខ្ញុំឃើញសកម្មភាពបាញ់ផ្សែងពុលបាញ់ក្របឃ្លីមកលើប្រជាជនខ្មែរយើងបណ្ដាលឲ្យខ្មែរយើងរបួសនឹងហើយយើងក៏មានកងប៉ូលីសយើងការពារប្រជាជនដែរសូមបងប្អូនតាមដានមើលរឿងបញ្ហានៅភូមិអូ3ជាន់ភូមិជោគជ័យស្រុកអូជ្រៅខេត្តបន្ទាយមានជ័យមិនចប់ទេបងប្អូនពីព្រោះផែនការដែលផ្កាយមួយអ្នកនាំពាក្យនៃភូមិភាគ1ឈ្មោះសុភាវិតដែងច័ន្ទបានប្រកាសអនុវត្តនៅផែនការចក្រផុង681ដែលចាប់អនុវត្តពីថ្ងៃ26កញ្ញាពេលព្រឹកដោយសារនៅតំបន់នោះពួកវាមកដេញប្រជាជនយើងចេញពីផ្ទះសម្បែងតាំងពីខែមុនណាបាទអញ្ចឹងបងប្អូនខ្មែរយើងត្រឡប់មកផ្ទះវិញណាហើយផ្ទះបងប្អូនខ្មែរយើងខ្លះត្រូវវាវាយកំទេចហើយបងប្អូនឃើញស្រាប់ហើយវាបាំងបន្លាលួសស្បៃខ្មៅដោយវាបានប្រកាសរួចហើយពី3ថ្ងៃមុនណាបាទមេញ្ញការភូមិភាគ1បានប្រកាសប្រើផែនទីឧបសម្ព័ន្ធពណ៌ផ្ទៃមេឃខ្ញុំជឿជាក់ថាគឺជាផែនទីដែលបារាំងនិងសៀមបានចុះកិច្ចព្រមព្រៀងមួយនៅឆ្នាំ1941ដែលកាលនោះទឹកដីបាត់ដំបងសៀមរាបកំពង់ធំត្រូវបាត់បង់ទៅលើថៃជាលើកទី2បានន័យថាដីខ្មែរយើងក្នុងខេត្តហ្នឹងវាបានទៅលើសៀមតាំងពីជំនាន់អាណានិគមជប៉ុនចូលមកអញ្ចឹងនៅឆ្នាំ1941មានកិច្ចព្រមព្រៀងគ្នាមួយរវាងអញ្ចឹងខ្ញុំជឿជាក់ថាសៀមវាមិនហ៊ានឬថៃវាមិនហ៊ានយកផែនទី1907ទេព្រោះឆ្នាំ1904និង1907សម្ដេចតេជោហ៊ុនសែនបានប្រកាសរួចហើយយើងនឹងប្រើប្រាស់លើការកាត់ក្តីដែលសម្ដេចសីហនុធ្លាប់ប្តឹងទៅតុលាការទីក្រុងឡាអេ ICJ ហ្នឹងដោយយកផែនទីឆ្នាំ1907ខ្នាត200,000បាទសម្ដេចតេជោលោកមានប្រសាសន៍រួចហើយអ្វីដែលត្រូវដោះស្រាយជាមួយថៃទាំងប្រាសាទទាំងអស់ទាំងរឿងរ៉ាវទាំងអស់គឺយកទៅតាមផែនទីនៃឆ្នាំ1907ដែលបារាំងបានប្រគល់ឲ្យព្រះបាទស៊ីសវ័តជាមួយនឹងស័ក្តិបានទទួលនៅខេត្តសៀមរាបនិងអង្គរវត្តបងប្អូនអញ្ចឹងឥឡូវនេះផែនការចក្រផុង681នឹងត្រូវអនុវត្តនៅព្រឹកថ្ងៃទី26កញ្ញាឆ្នាំ2025ខាងមុខនេះដែលថៃវាចោទថាបងប្អូនខ្មែរយើងមករុះរើមកសាងសង់ផ្ទះនៅទឹកដីវាណែរឿងខេត្តត្រាតផ្សេងបងប្អូនប៉ុន្តែចំណុចទាំង4នៃផែនការចក្រផុង681នឹងអនុវត្តទៅលើខេត្តត្រាតទួលដែនខ្មែរទៅលើខេត្តស្រះកែវទួលដែនខ្មែរថៃដែលឥឡូវនេះកំពុងតែមានបញ្ហាដែលព័ត៌មានលោកផែងវណ្ណៈបានផ្សាយរួចហើយដោយបងប្អូនឃើញស្រាប់ជាមួយសារបន្ទឿនហើយពួកទាហានថៃក្នុងឯកសណ្ឋាន
ឬប៉ូលីសថៃក្នុងឯកសណ្ឋានថោកទាបដេរឆានជាទីបំផុតដែលវាប្រើផ្សែងពុលនិងជាពីមកៅស៊ូបាទមកលើបងប្អូនខ្មែរយើងធ្វើឲ្យរបួសខ្លះខ្ញុំមានការឈឺចាប់បងប្អូនខ្ញុំមានការឈឺចាប់ខ្ញុំក្រោកឥឡូវព្រឹកថ្ងៃនៅអាមេរិកនេះម៉ោងនៅ Boston ម៉ោង6 ភ្លឺហើយ6កន្លះហើយខ្ញុំងើបតាំងពីម៉ោង4 ភ្លឺបងប្អូនមើលព័ត៌មានខ្ញុំឈឺចាប់ណាដោយសារបានឃើញនៅទង្វើដ៏អាក្រក់របស់ប៉ូលីសថៃដែលវាមកចូលមកហើយបងប្អូនវាចេញទៅវិញមានអូតូចមួយហើយវាបានប្រើចម្ពាមកៅស៊ូនិងផ្សែងពុលហើយប្រយ័ត្នតែខ្មែរប្រើវិញហើយប្រយ័ត្នណាអញ្ចឹងចាប់តាំងពីថ្ងៃ26នេះដោយសារអ្នកនាំពាក្យភូមិភាគ1សុភាវិតដួងច័ន្ទដែងច័ន្ទបានប្រកាសរួចហើយបាទនៅផែនការចក្រភព681ដែលវានឹងចាប់អនុវត្តនៅព្រឹកថ្ងៃ26 កញ្ញាអញ្ចឹងឥឡូវនេះគ្រាន់តែជាការចាប់ផ្ដើមសាកល្បងទេណាថ្ងៃ21សូមបងប្អូនខ្មែរប្រយ័ត្នបើមានម៉ាស់មានកន្សែងមានអ្វីមួយត្រូវការពារចាប់តាំងពីថ្ងៃ26បងប្អូនបើយើងអាចមានចម្ពាមកៅស៊ូធ្នូស្នាណាដល់ដំណាក់កាលណាមួយយើងអាចប្រើប្រាស់ហើយសូមបងប្អូនត្រូវតែមានមុខបងប្អូនខ្លាចវាប្រើចម្ពាមកៅស៊ូបាញ់ត្រូវក្បាលត្រូវភ្នែកណាវាបាញ់ពីចម្ងាយបងប្អូនពួកវាថោកទាបនឹងដេរឆានណាពួកអាថៃអននេះឲ្យបលិសបងប្អូនពួកវាសិបលិសធានណាខ្លះក៏មានកំភ្លើងដែរបាទដើម្បីបង្កបញ្ហាដែលវារំលោភកិច្ចព្រមព្រៀងជប់បាញ់គ្នាដែលខ្ញុំតែងនិយាយថាវាប្រើយុទ្ធសាស្ត្រត្រីចង្វាច្បាច់និងចឹកស្បែកគោឬក៏ស្បែកក្របីបងប្អូនឥឡូវហ្នឹងវាចាញ់សង្គ្រាមខ្មែរយើង5ថ្ងៃវាប្រើនយោបាយឬយុទ្ធសាស្ត្រត្រីចង្វាចឹកស្បែកក្របីឃើញទេវាមកច្រឹបដីណាហើយអាផែនការចក្រភព681ហ្នឹងផ្កាយមួយថៃដែលជាអ្នកនាំពាក្យនៃភូមិភាគមួយហ្នឹងឈ្មោះអាដែងច័ន្ទហ្នឹងវាបានប្រកាសរួចហើយអាភូមិភាគមួយវាបានប្រកាសរួចហើយបាទហើយកសែតថៃក៏បានចុះផ្សាយខ្ញុំមានគេអ្នកបកប្រែបានន័យថាអាមេជាការភាគមួយរបស់ថៃវាប្រើប្រាស់វានឹងប្រើប្រាស់ផែនទីឧបសម្ព័ន្ធហើយឥឡូវនេះអ្នកនាំពាក្យកងភូមិភាគទាហានថៃទី1ហ្នឹងវាបានបញ្ជារួចហើយវាបានប្រកាសរួចហើយថ្ងៃ26 កញ្ញានេះវាបញ្ជាឲ្យទាហានរបស់វាចុះមកណាហើយនឹងធ្វើការដេញប្រជាជនខ្មែរយើងដោយវាចោទថាខ្មែរឈ្លានពានទឹកដីវាសាងសង់លំនៅតាមពិតសុទ្ធតែជាផ្ទះរបស់បងប្អូនយើងដែលទាហានថៃវាដេញចេញពីខែមុនណាបងប្អូនដើមខែហ្នឹងណាបាទហើយឥឡូវយើងត្រឡប់មកផ្ទះយើងវិញវាថាយើងមកឈ្លានពានអញ្ចឹងថៃសម័យនេះហើយវាប្រើអំពើអាក្រក់ណាវាប្រើកលល្បិចព្រៃផ្សៃខូខើពឹសពុលជាទីបំផុតអញ្ចឹងខ្ញុំសូមគាំទ្រចំពោះសកម្មភាពបងប្អូនខ្មែរយើងដែលការពារទឹកដីរបស់ខ្លួនបាទហើយអូជ្រៅនេះមិនដែលថាជាទឹកដីថៃទេអាស្រុកអូជ្រៅនឹងបងប្អូនតាំងពីដើមមកយើងធ្លាប់ឮហើយចំនួនសម្ដេចស៊ីនុតាំងពីដើមមកអញ្ចឹងនៅក្នុងពីថ្ងៃ26 កញ្ញានេះយោធាថៃនឹងមានផែនការមួយគឺផែនការចក្រភព681ដោយវាបញ្ជាឲ្យព្រឹកថ្ងៃ26 កញ្ញាកងទ័ពថៃមកគ្រប់នៅចំណុច4ដែលតាក់ទងនឹងទល់ដែនខ្មែរថៃនៅខេត្តត្រាតនិងខេត្តស្រះកែវសំខាន់បំផុតគឺស្រុកអូជ្រៅបាទតំបន់ជោគជ័យតំបន់អូបីជាន់នងច័ន្ទនឹងឯងហើយបងប្អូនមានឆ្ងល់ទេហេតុអីបើសិនជាដីថៃមែនមិនក៏មិនឃើញប្រជាជនថៃមកណាឥឡូវបងប្អូនមានឆ្ងល់ទេហើយមតិអន្តរជាតិពិភពលោកហេតុអីមានតែប្រជាជនខ្មែរគឺតំបន់នោះគឺជាទឹកដីខ្មែរដែលថៃវាមកឈ្លានពានអញ្ចឹងយើងត្រូវតវ៉ាយើងមានឃើញប្រជាជនថៃទេពីព្រោះប្រជាជនថៃអត់រស់នៅទីនោះទេទឹកដីនោះគឺជាទឹកដីរបស់ខ្មែរដែលកសាងតាំងពីដូនតាយើងម៉ែហើយអតីតនាយករដ្ឋមន្ត្រីថៃក៏ធ្លាប់និយាយដែរបាទបងប្អូនឃើញคลิปស្រាប់ហើយបានន័យថាតំបន់នោះគឺជាទឹកដីខ្មែរអញ្ចឹងហើយ
đập bay lẽ đời xa vì miên ca mà vì tranh sân kriêm pram thái nữa ban đôi bầm non trong việc prao giật sa tây cho vá cho bách nâng chất bay cả bầy khơi nhé lỡ số mong ôn phải giác việc tâm tại chấp đám với mong ôn chung bân việc khó lệ nhà thấy việc chỉ nè căn bút sa na bàn tay chất viên đề thay chiết thay chỉ chiết sa đề thay đề chanแต่ชมชมบักกะพิภพโลกพวกไทยกันประพุทธศาสนาเมนปนแต่ประพุทธศาสนาแบบทมนิยมหายสังคมประเทศไทยคือจะสังคมสักกระภูมิแต่ไทยนามวยประชาชนไทยหนึ่งบ้าเมานะกำตึกระบบสักกระภูมิไทยมันคานี่พวกไอ้ไทยเวียนะแอบออกวิจุยกรมประชังขมายเจ็บเสกรมสมังซีไทยนามวยพวกยืงก็ช่วยพวกต่อปรีเนื้อไอ้ตัวแดนภูมิหนึ่งมาเลยได้นะไอ้ปลาพวกไอ้ปลาพวกขมายประชังเจ็บใส่พวกสมังซีไทยนามวยไทยกลอยบ่มีนสังเครียมยูนะสังเครียมโอ้บรรลัยยืงหนึ่งปลายุทธศาสตร์นะเธออย่างนั้นดำไปกำติกระบบสักเดภูมิไทยได้ประกอบโดยอำเภอปุกระลุยอำเภอประกันจิตซะนะขยมประกาเกี่ยวลารึกระบบไทยสับไทยริจินจะไทยสับไทยคือชื่อระบบสักเดภูมิปนัดกาปุกระลุยจิตซะนิยมอาสมโตประกันจิตซะนิยมมาประกันจิตซะมาระบบไทยสับไทยเนี่ยชื่อระบบสักเดภูมิประกันจิตซะได้ไทยนามวยประเจชนไทยหนึ่งเธอปะนวัดผู้ดูรำลมคาเนี่ยไอ้ผู้ไอ้ซีกตัวมันคาเนี่ยไอ้จอมมันจับนี่ขมส้มคอนโทรลนักสกัดมาเพียบจังไล่ได้บองปูนขมายยืงนภูมิโอใบจอนนะสกโอเจอภูมิจุกใจได้กับปุ่งแต่เถื่อให้ได้โยเนี่ยโยปรมีนซานบนเทือนหนึ่งไทยบรรณะกับปุ่งแต่โยปรมีนยังสกัมขมส้มคอนโทรลมาขมส้มคอนโทรลดักขาดประชังเนื้ออำเภอเฉลียนเปลี่ยนระบบไทยหายสมองโอนประหยัดแผนการจักรพงศ์ประมวยโดย8 มวยเวียนหนึ่งอันวัดจับไปปรึกไทยมาเพย์ประมวยกันยาคำมุกเนี่ยส้มประหยัดบองปูนส้มประหยัดอเมนเตนไปปรูแผนการจักรพงศ์ประมวยโดย8 มวยโยธีภูมิเพียมวยระบบไทยหนึ่งเจนปรอนบัตกาบุญจำนวนทมในตัวแดนแคตรัสหนึ่งแคตสระแก้วขยมเย็บปนิเต้ออกกุนแล้วนี่เปลือกไอ้มองผมมวยเพลือยขยมเงือบตั้งไปมองบุญเพลือบองปนให้ชื่อจับขยมกุยมือปอดเมียนบอลลูกไพ่มันนะขยมส้มจะซากอดขยมส้มจะซาลูกไพ่มันนะลูกซานบันทึนได้เมียนสกัยกระหันเมียนสดานเช็ดละอให้นั่งกับนักจิตนิยมให้ขยมส้มปรับบองปนทาแต่เห็นไทยวิโจมาได้เยอะให้วิจัยจะวิ่งวิปลายจะเพียงการสู้มันมาเลยไปเจอจนขมายยังระบุนังบังสังปุลบางคนไทยนามมวยนะบ่ยังมีนกรอบใบนุยเคลียร์ยังหนึ่งบังกำติดอาเจียซานังเอาเรือเลี้ยนะชมบอกชมไปเนี่ยดอลลำนักการชมปลาปลุยมองบางคนปลุยสนาไม่ปลาจะเพียมกระสูดิปนบอกปลาปลุยเจ้าไปถือไปเชี่ยมบางคนปลาจะเพียมกระสูก่อโปกมาจังบางคนขมายชับติดเตี้ยไงมาเพย์ผมมวยนี่เวียนออกมาเตี้ยได้ตรงตรีทมบางคนแล้วเวียกรันสายนะจับตังปีเปิดไทยมาเพย์ผมมวยจังบางคนเมียนจะเพียมเมียนไข่เมียนเอาไว้มวยเมียนมุโซมิตายกกาเปียคลุ้นหายเจ็บแสกาบังสังปุลบางคนบังสังปุลยังบังแต่เลือปูเวียไว้อย่างไรให้ไอ้บ้านจะอันมีไปเจียจนทางไทยปีโปรไทยวิเชียนเปลี่ยนขมายไปเจียจนขมายกรณีกาปีพุ่มหรือบอกขลุ่นซะเรื่องไอ้แต่เชียนเปลี่ยนไทยเรื่องไอ้แต่โยได้ไทย
hạt ấy còn mình khơi bị chia chân thayอยู่mau bóng phương khơi nhỉ và mà ngày muốnពួកà lan anh máu tờ vịt bạt biết sao là chúa lần hay là lấy nâng tia sầm bánhទឹកđây nó ô bay tròn nó phun chụp cháy xe tia khai nâng nãy mà chỉ liên piên mà nói kê to quá đấy hay mấy cái mình ngol phong bắn ta lấy on trại chiết bạn đăng hay bằng phồn bạn đăng bị bút bút nè ông pơ đọc pơ pol chất đây là chan nâng chất anh đây là thay rồi bỏ chiết sát thay hay bằng phồn bà ra chơi rồi bỏ sạc đại phun thay yeah bà ra chơi rồi bỏ sạc đại phun thay bà ra chơi rồi bỏ bốc cái lùi và can chiết sát thay bà ông con mà chỉ điệp lìaខ្ញុំឈឺចាប់របស់បងប្អូនក្នុងនាមខ្ញុំជាខ្មែរអ្នករស់នៅអាមេរិកខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាដោយសារខ្មែរយើងខ្លះទោះបីក្នុងគណៈបកណាក៏ដោយមានគំនិតបកពួកនិយមអត់ចេះសាមគ្គីគ្នាទេបងប្អូនបាទច្រណែនគ្នានេះគ្នាបែកបាក់សាមគ្គីគ្នានេះហើយដែលធ្វើឲ្យពួកថៃសៀមនិងសត្រូវចិត្តខាងខ្មែរប្រើប្រាស់ឱកាសដែលខ្មែរបែកបាក់ដើម្បីសម្រាប់ខ្មែរចាំសម្ដីខ្ញុំណាខ្មែរយើងខ្លះនិយមបកពួកមិនចេះស្រឡាញ់គ្នាបាទស្អប់គំនុំនឹងគ្នាយករឿងតិចតួចយកមកបោកផ្សំធ្វើឲ្យឱកាសរបស់ពួកសត្រូវចិត្តខាងសម្រាប់ខ្មែរដូចថ្ងៃ17មេសា75ជាឧទាហរណ៍អរគុណបាទជម្រាបលា